ខ្ញុំសង្កេតឃើញថាមករយៈធំនេះឃើញថាមានបញ្ហា scammer ជាច្រើនពាក់ព័ន្ធជាមួយនឹងវិស័យ forex ហើយនិងវិស័យ crypto អញ្ចឹងឯនេះគឺខ្ញុំនឹងប្រាប់វិធីនៅក្នុងការបង្ការជាមួយនឹងពួក scammer ទាំងអស់ហ្នឹងកុំឲ្យអ្នកនរអស់នេះចាញ់បោកពួក scammer ហ្នឹងអញ្ចឹងខ្ញុំអាចនឹងប្រាប់វិធីសាស្ត្រកុំឲ្យអ្នកនរអស់នេះចាញ់បោកគេទីមួយ Telegram របស់អ្នកនរអស់គ្នាគឺបិទ privacy ទាំងអស់កុំឲ្យគេ add អ្នកនរអស់នេះចូលក្រុមញីញ៉ៃកុំឲ្យ add ចូលក្រុមព្រះដាស់ទី2វិញអ្នកនរអស់នេះត្រូវដឹងថា website ណាដែលមិនសំខាន់ website ណាដែលមិនគួរចុច website ណាដែលមិនគួរ download យកទៅប្រើapplication ហ្នឹងដែលមិនគួរដល់លុតទៅប្រើគឺមិនដល់លុតទេព្រោះដោយសារខ្ញុំឃើញគ្នាយើងជាច្រើនគាត់បានចាត់មកប្រាប់ខ្ញុំថាគាត់បានដល់លុត app នេះចឹងទៅគាត់ទទួលបានរង្វាន់ឬក៏គាត់គេប្រាប់គាត់ថាគាត់ឈ្នះរង្វាន់អីចឹងទៅក៏ប៉ុន្តែខ្ញុំបានសួរគាត់ថាធ្វើម៉េចបានរង្វាន់ហ្នឹងគាត់ប្រាប់ថាគេឲ្យដាក់លុយឬក៏ deposit លុយចឹងទៅបានទទួលបានរង្វាន់ហ្នឹងអាហ្នឹងគឺជាអន្ទាក់មួយដើម្បីយកលុយពីអ្នកទាំងអស់គ្នាអញ្ចឹងពេលខ្លះ app ណាដែលយើងអត់ស្គាល់ website ណាដែលយើងមិនស្គាល់ឬក៏និយាយទៅយកដៃឃើញយើងប្រយ័ត្នមែនទែនកុំចុចប្រេះផ្ដាស់ហើយកុំត្រូវឡូតអេប្រេះផ្ដាស់ព្រោះដូចស្អីមិនដែលសុកសុករង្វាន់នឹងមកឲ្យយើងអញ្ចឹងឯងហើយបើយើងត្រូវរង្វាន់មែនគួរតែឲ្យហ្នឹងមកយើងចាប់បាច់អីយើងត្រូវ deposit លុយប្រហែលរង្វាន់ហ្នឹងពីចិត្ត3វិញអ្វីដែលយើងប្រយ័ត្នផុតគឺស្អីស្អាតពីចិនគេឲ្យស្អីស្អាតឬក៏ fake profile មកជាលក្ខណៈស្អីស្អាតមកឆាតញ៉ែយើងហើយពេលដែលដំបូងហ្នឹងគឺគេអត់មកស្កេមយើងឯងគឺគេមកញ៉ែយើងដើម្បីតាក់ទាញអារម្មណ៍យើងតាក់ចិត្តយើងដើម្បីយើងមានអារម្មណ៍ថាទៅស្រឡាញ់គេបន្ទាប់មកគេចាប់ផ្ដើមបង្ហាញ business គេតាក់ទងយើងនិយាយទៅគេធ្វើឲ្យយើង feeling មួយទុកចិត្តគេវាថាយើងមានអារម្មណ៍ថាយើងស្រឡាញ់គេយើងទុកចិត្តគេអ្នកនរអស់នេះធ្លាប់លឺគេថាស្នេហាធ្វើឲ្យមនុស្សខ្វះភ្នែកអញ្ចឹងអារឿងនឹងមួយគឺអ្នកនរអស់នេះអាចនឹងចាច់បោកស្អីស្អាតពីព្រោះស្អីស្អាតពេលខ្លះក៏អត់ស្អាតទេគាត់អាចយកគេយកមកដាក់អញ្ចឹងអាចចំណុចនេះក៏សំខាន់ហើយក៏មានបងប្អូនប្រពន្ធយើងជាច្រើនក៏ចាច់បោកភាសាស្អីស្អាតដូចគ្នាចំណុចទី4វិញគឺអ្នកនរអស់នេះត្រូវប្រយ័ត្នជាមួយមនុស្សណាដែលយើងអត់ដែរស្គាល់យើងអត់ដែរជួបយើងអត់ដែរឃើញហើយគេមកដល់ invite យើងឬក៏មកដល់ជ្រៀងយើងឲ្យយើង invest ដើម្បីយកផលចំណេញអានេះគេហៅថាគេ call មកយើងអញ្ចឹងណាបើសិនជា call មកយើងអត់ដែរស្គាល់ហើយនិយាយរឿងវិនិយោគគេអីអ្នកនរអស់គ្នាមិនបាច់និយាយឬក៏បាច់ចំណាយពេលទេពីព្រោះដោយសារតែយើងត្រូវដឹងថាបើសិនជាការវិនិយោគនឹងចំណេញមែនគេអត់ចាំបាច់ត្រូវមកទេមកយើងរាល់ថ្ងៃទេចំណុចទី5គឺជាចំណុចសំខាន់មួយមុននរអ្នកនរអស់គ្នាចង់ធ្វើអីឬក៏ចង់វិនិយោគអីអ្នកនរអស់គ្នាត្រូវតែស្វែងយល់វាដោយខ្លួនឯងសិក្សាវាដោយខ្លួនឯងព្រោះយើងធ្វើមិនឲ្យយើងយល់ថាអ្វីដែលយើងចង់ធ្វើហ្នឹងគឺវារបៀបម៉េចវាចំណេញរបៀបម៉េចហើយបើសិនវាខាតការរបៀបម៉េចហើយយើងត្រូវចេះសួរយោបល់អ្នកដែលនៅជុំវិញខ្លួនយើងត្រូវចេះ research មើលថាអាការងារនឹងមិនចឹងណាពួកដូចស្អីនៅក្នុងអ៊ីនធឺណិតគឺវាមានច្រើនអ្នកអរអ្នកអាចទៅ search ក្នុង YouTube ឬក៏អ្នកអរអ្នកអាចទៅ search ក្នុង Google ដើម្បីឲ្យបានដឹងព័ត៌មានច្បាស់និយាយរួមទៅមុននឹងយើងវិនិយោគឬក៏យើងមុននឹងធ្វើឲ្យមួយយើងត្រូវការមានចំណេះដឹងដល់ខ្លួនឯងសិនមុននឹងយើងទៅវិនិយោគពួកដូចស្អីបើសិនជាយើងអត់តមានចំណេះដឹងទេយើងនឹងធ្វើភាគរយដែលយើងចាញ់បោកគឺច្រើនមែនទេហើយលុយអ្នកអរអ្នកគឺប្រកាសជាបាត់បង់ដោយមិនដឹងហេតុផលហើយក៏អត់មានអ្នកណាទៅជួយយើងដែរពួកលុយយើងដែលយើងខំប្រឹងអញ្ចឹងយើងត្រូវតែការពារវាខ្លួនឯងអរគុណ